ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទបាទឥឡូវយើងមានវីដេអូថ្មីមួយទៀតហើយបាទថ្ងៃនេះគឺយើងមកញ៉ាំដូចវីដេអូបានចម្អិនហាញមុនហ្នឹងអញ្ចឹងគឺយើងមកញ៉ាំនេះក្នុងកញ្ចក់បាទជាមួយនឹងត្រួយធំធេតនេះយ៉ាអរខាន់បាទនេះជាមួយនឹងត្រួយធំធេត โอเคឆ្ងាញ់ហើយយកអមផងយើងនេះគឺយើងមាននំចុកដាក់មួយចានដាក់ធំតែម្ដងនេះបាទអបអរសាទរបានគេយកនំចុកខ្មែរយើងនំចុកខ្មែរយើងតែម្ដងបាទចានធំមកឯណាបាទអ្វីដែលផ្លេចនោះគឺយើងនេះលក់យើងយកបេះម្ដងនោះដាក់លីគ្នាទៅ
Mm-hmm.